Welcome to the Voice of America in Kamai. Direct from Washington. The Voice of America. Be away. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃសុក្រទី19ខែកុម្ភៈឆ្នាំ2021ខ្ញុំស្រីលក្ខិណាក្នុងឋានៈជាក្រុមផ្សាយខេមរៈភាសានៃ VOA សោមស្វាគមន៍លោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ដានលោកប៉ិនស៊ីសុវណ្ណសូមជួនដើមរឿងនៃប៉ារ៉ាមីនសំខាន់សំខាន់នៅព្រឹកនេះច្រកទ្វីអ៊ីនធឺណិតថ្មីរបស់កម្ពុជាត្រូវបានកេរិជនថាជាបង្កកៀបសង្កត់ក្រមចលព័ត៌មានវិជាប្រឆាំងរដ្ឋបហាតម្រង់គោលដៅវិយបហាគេហៈតម្ពររដ្ឋអភិបាលមីយ៉ាន់ម៉ាអង្គការ UNHCR នៅជួយកំណត់អត្តសញ្ញាណជនចំណាក់ស្រុកនៅមិចស៊ីកូ ambiance at jewels of the united states មកក្នុងការផ្សាយរបស់ VOE ជាបន្តបន្តទៅនេះគឺមានសេចក្តីរីកាអំពីអង្គការ UNESCO រួយបារំថាគម្ពងនាគាអាចប៉ះពាល់គុណតម្លៃនៃ মহাস ាស្ត្រអង្គររដ្ឋាភិបាលដាក់វិធានការពីនៃអ្នកដែរគេច web ពីការធ្វើចត្តាល័យសា រដ្ឋាភិបាល Zimbabwe នឹងចិនសម្រាប់ការផ្ទុះខ្លាចវាសាងបង្ការជំងឺ Covid-19 របស់ក្រុមហ៊ុន SinoPharm យោធេមីយ៉ាន់ម៉ាបង្រ្កាបការតវ៉ាប្រឆាំងនឹងការធ្វើរបប្រឆា។លោកអ្នកនៅបានស្ដាប់សេចក្តីនេះក្រៅព័ត៌មានអន្តរជាតិដែលនាំមកជូនដោយលោកប៉ិនស៊ីសុវ័នចាសសូមអញ្ជើញលោកសុវ័ន អង្គការសិទ្ធិមនុស្សនានាបាននិក្គនកាប់អង្គការចរចទ្វីអ៊ិនធឺណិតថ្មីរបស់ប្រទេសកម្ពុជានៅសប្តាហ៍នេះដោយបាននិយាយថាវានឹងក្លាយជាឧបករណ៍សម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងការគាបសង្កត់លើក្រុមប្រជាជនចរចទ្វីអ៊ិនធឺណិតថ្មីនេះអនុញ្ញាតឲ្យមានការត្រួតពិនិត្យចរាចរអ៊ិនធឺណិតទាំងអស់លោក Phil Robertson នាយករងអង្គការសិទ្ធិមនុស្ស Human Rights Watch ប្រចាំតំបន់អាស៊ីបាននិយាយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបិទបដិសិទ្ធិប្រជាជននឹងសេរីភាពអ៊ិនធឺណិតនិងពីនយកម្មតាមប្រព័ន្ធអ៊ិនធឺណិតនៅកម្ពុជា តាមរយៈការបង្រិកការគ្រប់គ្រងរបស់រដ្ឋាភិបាលលើប្រព័ន្ធអ៊ីនធឺណិតលោកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាច្រកទ្វារអ៊ីនធឺណិតជាតិរបស់កម្ពុជាគឺជាឧបករណ៍ដែលមិនទាន់មានគន្លោមមករបស់រដ្ឋាភិបាលសម្រាប់ការគិតសង្កត់តាមអ៊ីនធឺណិតចំណែកនារីអេមលីនហ្គីលដែលជាអនុប្រធានប្រចាំតំបន់ផ្នែកសិទ្ធិមនុស្សនៃអង្គការសិទ្ធិមនុស្ស Amnesty International បានហៅច្រកទ្វារអ៊ីនធឺណិតថ្មីនេះថាជាគ្រោះមហន្តរាយសម្រាប់សិទ្ធិមនុស្ស អនុក្រឹត្យមួយ camarh 11តំព័ររបស់រដ្ឋាភិបាលដែលត្រូវបានប្រកាសកាលពីថ្ងៃពុធតម្រូវឲ្យក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតធ្វើការរៀបចំសេវារបស់ពួកគេឡើងវិញតាមរយៈការបញ្ជូនសេវារបស់ពួកគេតាមច្រកទ្វារអ៊ីនធឺណិតជាតិក្នុងរយៈពេល12ខែខាងមុខគឺ1ខែកុម្ភៈឆ្នាំ2022ច្រកទ្វារអ៊ីនធឺណិតនេះគឺសាលៀងគ្នានឹងច្រកទ្វារអ៊ីនធឺណិតរបស់ប្រទេសជិនដែលជាសម្ព័ន្ធពាណិជ្ជកម្មដ៏សំខាន់របស់កម្ពុជាដែរ។ អនុក្រឹត្យនេះបញ្ជាក់ថាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតត្រូវតម្រូវឲ្យអ្នកប្រើប្រាស់បំពេញបែបបទតាមអនឡាញដោយបញ្ជាក់អត្តសញ្ញាណឲ្យបានត្រឹមត្រូវប្រសិនបើក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតមិនមានភ្ជាប់បណ្ដាញរបស់ខ្លួនជាមួយនឹងច្រកទ្វារអ៊ីនធឺណិតថ្មីនេះទេនោះអាញាបានអាជីវកម្មរបស់ពួកគេនឹងត្រូវផ្អាកហើយកណៈនេតនាយកានឹងត្រូវបិទកោអ្នកនំពេជ្ររដ្ឋភិបាលលោកខៃស៊ីផានបានបញ្ជាក់កាលពីថ្ងៃពុធថាអនុក្រឹត្យនេះគឺជាការចាំបាច់ដើម្បីឲ្យថាកម្ពុជាមិនទាន់មានប័ណ្ណបញ្ជាអ៊ីនធឺណិតនៅឡើយលោកបានមកថែមថា រវាងមិនសូវតង់តៃដោយប័ណ្ណបញ្ញត្តិនៅក្នុងសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសនោះទេក្រមចៅពលវិទ្យាបានកំណត់គោលដៅវិញ្ញាណប្រហារលើកាតំពររដ្ឋបាលមីយ៉ាន់ម៉ាកាលពីថ្ងៃព្រហស្បតិ៍ ដើម្បីប្រឆាំងរដ្ឋប្រហារយោធាស្របពេលដែលរដ្ឋាភិបាលយោធាបានបន្តប្រឹងប្រែងរៀបរៀងការប្រឆាំងទូតៀងប្រទេសដោយបិទអ៊ីនធឺណិតនិងដាក់បង្រីកងទ័ពការវិប្រហារតាមអ៊ីនធឺណិតនេះបានកើតមានឡើងមួយថ្ងៃក្រោយមកបន្តពីមនុស្សរាប់ម៉ឺនអ្នកបានប្រមូលផ្តុំគ្នានៅទូតៀងប្រទេសដើម្បីតវ៉ាប្រឆាំងនឹងក្រុមឧត្តមសេនីយ៍ដែលបានផ្តួលរំលំរដ្ឋាភិបាលស៊ីវិលរបស់លោកអង្សានសុជីកាលពីដើមខែនេះក្រុមមួយដែលមានឈ្មោះថាក្រុមចលនានៅមីយ៉ាន់ម៉ាបានមកអះអាងកិច្ចតម្ពងមួយចំនួន ក្រុមនេះបានបច្ច័យនៅលើទំព័រ Facebook របស់ខ្លួនថាយើងកំពុងប្រយុទ្ធដើម្បីយុត្តិធម៌នៅក្នុងប្រទេសមីយ៉ាន់ម៉ាក៏サイト New Lives of Myanmar ដែលមានន័យថាពន្លឺថ្មីរបស់មីយ៉ាន់ម៉ាក៏បានបច្ច័យផងដែរថាគេហតុទំព័រយុធាកំពុងរងការវាយប្រហារដោយមានលក្ខណៈយន្តការពីថៃពុទ្ធលោក Matt Warren អ្នកជំនាញផ្នែកសេរីភាពអ៊ីនធឺណិតមកពីសាកលវិទ្យាល័យ RMIT របស់អូស្ត្រាលីបាននិយាយថាការវាយប្រហារនេះទំនងជាមានគោលដៅជំរុញចលនាសាធារណៈ អង្គការណាត់ប្លុកដែលក្លលឺមើការដាច់អ៊ីនធឺណិតនៅជុំវិញពិភពលោកបានដឹងថាសេវាអ៊ីនធឺណិតនៅប៊ីយ៉ានម៉ាត្រូវបានមកអត់ធន់ធ្ងើនៅយប់ទី4នៅម៉ោងប្រហែល1ព្រឹកថ្ងៃពុធអង្គការនេះថាសេវាអ៊ីនធឺណិតបានធ្លាក់ចុះដល់កម្រិត21%នៃកម្រិតធម្មតាហើយត្រូវបានស្ដារវិញប្រហែល8ម៉ោងក្រោយមកមុនពេលម៉ោងត្រូវបានចាប់បានមន្ត្រីសហរដ្ឋអាមេរិកមួយរូបបានប្រាប់ VA ថាឧត្តមស្នងការអង្គការសហពជាជាតិទទួលបន្ទុកជនភៀសខ្លួន UNHCR នឹងធ្វើការដើម្បីកំណត់អត្តសញ្ញាណជនជម្លោះស្រុកណាដែលត្រូវការជំនួយខ្លាំងបំផុតដែលកំពុងរងចាំនៅក្នុងប្រទេសមិចស៊ីក។ហើយនឹងជួយពួកគេបំពេញឯកសារដើម្បីសុំសិទ្ធិជ្រកកោននៅสหរដ្ឋអាមេរិកទីភ្នាក់ងារ UNHCR នឹងធ្វើការជាមួយរដ្ឋបាលរបស់លោកប្រធានាធិបតី Joe Biden ដើម្បីដោះស្រាយបញ្ហារបបអ្នកស្វែងរកសិទ្ធិជ្រកកោនរាប់ពាន់នាក់ ដែលរដ្ឋាភិបាលរបស់លោកអតីតប្រធាននាយកដូណូត្រាំបានមកខំអុយថិតនៅក្នុងប្រទេសមិចស៊ីកគណៈរងចំសកម្មការនៅតុលាការអន្តរប្រវេសរបស់សហរដ្ឋអាមេរិកនៅក្រមគម្ពូលព្រួយប្ដាំដែលកើហើយថាពិធីការការពាជនចំណាក់ស្រុកអ្នកសេរ៉ូប៊តាយ៉ាកូបសិនអ្នកស្រាវជ្រាវកិច្ចការព្រំដែនភៀនដែីនៃក្រមបសាសន្តិសុខគៀតសេតវិមានបានប្រាប់ VA ថាអង្គការ UNHCR កំពុងធ្វើការដើម្បីជឿឬអ្នកដែលងាយរងគ្រោះបំផុត ឬអ្នកដែលបានរងចាំយู่នៅក្រមគំរង MPP ដើម្បីបានឆ្លលមកសហរដ្ឋអាមេរិករដ្ឋាភិបាលរបស់លោក Biden ដែលបានបញ្ចប់គំរង MPP ត្រូវគេរំពឹងថានឹងចាប់ផ្ដើមដំណើរការពាកសំសិទ្ធចរកោននៅថ្ងៃទី19ខែកុម្ភៈខាងមុខការពិនិត្យជ្រើសរើសអ្នកស្វែងរកសិទ្ធិចរកោនដោយអង្គការ UNHCR នេះត្រូវគេរំពឹងថានឹងកាត់បន្ថយការឃុំខ្លួនជនចំណាក់ស្រុកណាដែលត្រូវបានអនុញ្ញាតឲ្យចូលមកសហរដ្ឋអាមេរិក ពួកគេភាគច្រើននឹងត្រូវបានអនុញ្ញាតឲ្យស្ដាក់នៅជាមួយអ្នកធានាឬសមាជិកគ្រួសារណាដែលនៅសហរដ្ឋអាមេរិកស្រាប់ទោះបីជាអង្គការ UNISR ជួយក៏ដោយក៏សហរដ្ឋអាមេរិកនៅតែជាអ្នកសម្រេចឋានៈណាណានិងទទួលបានសិទ្ធិចរកោនឲ្យត្រូវបានអនុញ្ញាតឲ្យស្ដាក់នៅក្នុងប្រទេសដោយស្រុកច្បាប់ក្រសួងសន្តិសុខមេត្តាភូមិសហរដ្ឋអាមេរិកបានសង្កត់ធនធានការផ្លាស់ប្ដូរគោលនយោបាយនេះមិនមែនមានន័យថាជាការបើកចំហព្រំដែនសម្រាប់ជនដែលធ្វើចំណាក់ស្រុកមិនទៀងទាត់មកកាន់សហរដ្ឋអាមេរិកនោះទេ ជំនួយការមួយរូបរបស់នាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទឧចារកាលពីថ្ងៃពុះបានដាក់ពាក្យបណ្ដឹងព្រមមទនចោទប្រកាន់សមាជិកសភាគណៈប្រជាប្រឆាំងមួយរូបថាបានប្រមាថព្រះមហាក្សត្រដែលនេះគឺជាបទឧក្រិដ្ឋដែលអាចត្រូវផ្តន្ទាទោសដាក់ពន្ធនាគាររហូតដល់15ឆ្នាំប្រទេសថៃមានការកើនឡើងខ្លាំងក្នុងការព្រួយបារម្ភច្បាប់ប្រមាថព្រះមហាក្សត្រចាប់តាំងពីមានការតវ៉ានៅតាមដងផ្លូវដែលដឹកនាំដោយយុវជនកាលពីឆ្នាំមុនដើម្បីទីមទាយមានការកែតម្រង់របបព្រះជាធិនិយមដ៏មានអំណាចនេះ លោកសុផនអត្តវងចំណុះការិយាល័យនាយករដ្ឋមន្ត្រីថៃបានដាក់ពាក្យបណ្ដឹងទៅប៉ូលីសដើម្បីប្តឹងស្រីអាមរ័តចាក់កែបណ្ឌិកូលសមាជិកសុខភាពគណៈបច្ចលនោឈ្មោះទៅមុខពាក្យប័ណ្ណសង្ស័យរំលោភច្បាប់តက်តិននឹងសារបង្ខោះតាម Facebook របស់នារីមេត្រាទី112នៃក្រមព្រហ្មទណ្ឌរបស់ប្រទេសថៃកំណត់ថាការប្រមាថព្រះមហាក្សត្រព្រះមហាក្សត្រានីឬជានុសិទ្ធគឺជាបទឧក្រិដ្ឋ ការសិក្សាថ្មីមួយបញ្ជាក់ថាវ៉ាក់សាំងកូវីដ -19 ថ្មីដែលផលិតរួមគ្នាដោយក្រុមហ៊ុន Pfizer និងក្រុមហ៊ុន BioNTech មានប្រសិទ្ធភាពប្រឆាំងកូវីដ -19 វិវត្តថ្មីដែលមានប្រភពមកពីប្រទេសអាហ្វ្រិកខាងត្បូងទោះបីជាវាបង្កកើតការឆ្លើយតបនៃប្រព័ន្ធភាពស៊ាំតិចជាងការរំពឹងទុកក៏ដោយ។ជនកាន់ញាមគបុកទេស្ដាប់ការផ្សាយរបស់ VOA សម្ពាធសារព័ត៌មានអាមេរិកផ្សាយ២រោទិ៍ថ្ងៃនេះ Washington ។ 3ខែក្រោយពីក្រុមហ៊ុនណាកាបានប្រកាសគម្រោងទេសចរកែច្នៃខ្នាតធំមួយដែលនឹងមិនឆ្ងាយប៉ុន្មានពីប្រាសាទអង្គរវត្តអង្គការយូណេស្កូបានประเมินអំពីលទ្ធភាពដែលគម្រោងនេះអាចប៉ះពាល់ដល់គុណតម្លៃនៃសម្បត្តិបេតិកភណ្ឌពិភពលោកមួយនេះលោកអូនឆេងពោរាយការឲ្យ BOE ពីរាជធានីភ្នំពេញដូចតទៅអង្គការយូណេស្កូបាននឹងដឹងថាខ្លួនកំពុងតាមដានយ៉ាងដិតដល់លើគម្រោងសាងសង់រមណីយដ្ឋានសពៈនេះម្ដង ដែលមានតម្លៃប្រមាណ350លានដុល្លារអាមេរិករបស់ក្រុមហ៊ុន Nagakorp ដែលបារម្ភថាគម្រោងនេះអាចប៉ះពាល់គុណតម្លៃឧទ្យានបរាណអង្គរក្នុងខេត្តសៀមរាបមជ្ឈមណ្ឌលប្រតិបត្តិកភពពិភពលោករបស់ UNESCO បានទទួលសំណើជាជ្រើនពីសំណាក់ភ្នាក់ងារទី3នៃនីបញ្ហាអំពីការបារម្ភរបស់ពួកគេនេះបើយោងតាមសេចក្តីប្រកាសរបស់អង្គការ UNESCO ចុះថ្ងៃទី17ខែកុម្ភៈឆ្នាំ2021នេះ ការ២ខែវិច្ឆិកាឆ្នាំ2020ក្រុមហ៊ុន NagaCorp បានប្រកាសអំពីគម្រោងសាងសង់រមណីយដ្ឋានលើផ្ទៃដីទំហំ75ហិកតាលើទីតាំងដីជួលពីរដ្ឋរយៈពេល50ឆ្នាំដែលមានចំងាយ500ម៉ែត្រខណ្ឌត្បូងតំបន់2នៃឧទ្យានបុរាណអង្គរជាទីតាំងសម្បត្តិបេតិកភណ្ឌពិភពលោកដែលចុះបញ្ជីជាមួយអង្គការ UNESCO តាំងតែពីឆ្នាំ1992មកគម្រោងរមណីយដ្ឋានទេសចរកែច្នៃនេះរួមមានសន្តិការដែលមាន500បន្ទប់ ស៊ុនតឹកឆៃណាត اؤن ប្រព័ន្ធកស៊ុនតឹកស៊ុនត្រូពិចភូមិវប្បធម៌ជាដើមណាហ្កាខោបានប្រសិទ្ធនាមគមរុណីថាបឹងអង្គរដល់អច្ឆារយ្យឬអង្គរឡេកអវុនដឺនេះបើយោងតាមអเอกសារផ្លេកការរបស់ក្រមហ៊ុន DVOA ទៅទូបានគមរងអភិវឌ្ឍន៍នេះគ្រូនឹងត្រូវបញ្ចប់ឲ្យរួចរាល់ត្រឹមឆ្នាំ2025ក្នុងកិច្ចប្រជុំគណៈកម្មាធិការសម្រាប់សម្ព្រោះអន្តរជាតិអង្គរ ICC អង្គរ នៅចុងខែមករាគម្រូរនេះបានស្ថិតចំកណ្ដាលនៃការពិភាក្សាហើយ UNESCO ថាយុបល់បច្ចេកទេសរបស់អ្នកជំនាញក្នុងវិស័យអភិរិយនិងអភិវឌ្ឍប្រកបដោយជារិភាពនោះគឺมันគ្រប់ត្រួតយ៉ាងច្បាស់លាស់ UNESCO បានសរសេរក្នុងនៃដើមថារយៈចំណាយនៃគម្រូរនេះទៅនឹងដំបានត្រនប់នៃទីស្ថានបតេកភ័ណ្ឌដែលត្រូវការពីនិងក៏ដូចជាតំហុំវិសាលភាពនិងគោលគណិតនៃគម្រោង អាចមានផលប៉ះពាល់ជាស្តែងដល់គុណតម្លៃជាសកលដល់លោកឯកដែលអង្គការត្រូវបានបញ្ចូលក្នុងបញ្ជីបតិកកម្មពិភពលោករបស់ UNESCO លោកលងកុសលអ្នកនាមពីអាញាធិអប្សរាដែលជាស្ថាប័នគ្រប់គ្រងតំបន់បតិកភណ្ឌនៃឧទ្យានអង្គទំហំប្រមាណ400គីឡូម៉ែត្រការ៉េបានប្រັບ UE នៅថ្ងៃប្រហស្សនេះថារដ្ឋាភិបាលលើកទៅជិតការវិនិច្ឆ័យតែខ្លួនក៏ស្ដាប់យោបល់របស់អង្គការ UNESCO និង ICC ផងដែរ អ្នកក៏ដោយលោកមិនបានបញ្ជាក់ឲ្យច្បាស់នោះទេថាតើរដ្ឋាភិបាលនៅបញ្ឈប់គម្រោងណាកាខបឬអត់បើសិនជាគណៈកម្មាធិការសម្រាប់សម្រួលអន្តរជាតិអង្គការឬ ICC ផ្ដល់អនុសាសន៍ដូចនេះលោកបានមានប្រសាសន៍ថាអញ្ចឹងកិច្ចការងារអ្វីទាំងអស់គឺអាញាធរជីវិតអប្សរាតែងតែឆ្លងយុបលទៅគណៈកម្មាធិការ ICC អង្គការបាទអញ្ចឹងក្នុងករណីដែលគណៈកម្មាធិការបានផ្ដល់នៅអនុសាសន៍យ៉ាងដូចនេះអានឹង នឹងមានទៅការពិភាក្សាគ្នាឬក៏អីយ៉ាងមួយទៀតខ្ញុំក៏មិនដឹងដែរក៏ប៉ុន្តែប្រកាសណាស់អាញាតោចិត្តអស្ចារ្យនឹងស្ដាប់នៅយោបល់របស់គណៈកម្មាធិការ ICC អង្គបាទអ្នកណោពាក្យមួយរូបនៃក្រុមហ៊ុន Nagako បានបដិសេធមិនធ្វើអត្ថាធិប្បាយពេល VOE តេតងស្នើសម្ភារតាមទូរសាពដោយស្នើឲ្យផ្នែកជាសាយអ៊ីមែលវិញមកត្រឹមរសៀលថ្ងៃប្រហោះនេះក្រុមហ៊ុនមិនតានឆ្លើយតបនឹងសំណួររបស់ VOE នៅឡើយទី ក្នុងកំណត់ហេតុចៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2020ផ្នែកជូនម្ចាស់ពាក្យហ៊ុនរបស់ខ្លួនដែល VOA ទទួលបាននោះក្រុមហ៊ុន Nagakkop បានឥឡឹងថាគម្រោងបឹងអង្គរដោយអច្ឆារ្យនេះទទួលបានចំណាប់អារម្មណ៍ខ្លាំងមែនទែនពីសំណាក់ក្រុមហ៊ុនរតចិនមួយដែលមិនបញ្ចេញឈ្មោះក្នុងការបដិសេធប្រទៀនសាងសង់និងបញ្ចប់ឲ្យចប់សពគ្រប់ក្រុមហ៊ុន Nagakkop បានព្រមបង្ហើបថាក្រុមហ៊ុនរតចិននោះ មានកិច្ចឈ្មោះកសាងศูนย์កម្សាន្តធំធំនឹងជាក្រុមហ៊ុនទទួលកិច្ចសន្យាខ្នាតធំដែលពាក់ព័ន្ធនឹងទីកម្សាន្តសៀងហៃឌីสนីឡែនកំណត់ត្រារបស់សៀងហៃឌីสนីឡែនបង្រាញថាក្រុមហ៊ុនរដ្ឋចិនដែលជាម្ចាស់ភាគហ៊ុនវិនិយោគកសាងទីកម្សាន្តនេះមានឈ្មោះថាក្រុមហ៊ុនសៀងហៃសិនទីក្រុបដែលចូលហ៊ុនជាមួយក្រុមហ៊ុនវ៉ល់ឌីสนី company របស់สหរដ្ឋអាមេរិកអ្នកក خب ក៏បានបបរាយបងអង្គដល់អជាដ្រយនេះ ថាជាគម្រោងរមណីយដ្ឋានប្រ მო បដំជាកញ្ចប់តែមួយគត់ដែលមានរយៈចម្ងាយចិត្តនិងប្រសាទអង្គរវត្តនៅខេត្តសៀមរាបជាគីក្រុមហ៊ុននេះបានថែមថាខ្លួនសម្ raiz កិច្ចប្រំប្រែងជាមួយអាញាធិអប្សរាតាំងតែពីថ្ងៃទី12ខែឧសភាឆ្នាំ2020ក្នុងការតើទូបានទីតាំងដីទួលប្រមាណ75ហិកតាកបែតដំបានកាពីនៅឧទ្យានបុរាណអង្គរ នៅពេលត្រូវបានសួរអំពីការសម្រេចកិច្ចប្រំប្រែងជាមួយនឹងក្រុមហ៊ុន NagaCorp នាថ្ងៃទី12ខែឧសភាឆ្នាំ2020នោះថាជាការពិតដែរឬទេលោកលងកុសលអ្នកនាំពាក្យអាជ្ញាធរជាតិអប្សរាបានប្រាប់ VOA ថាធម្មតាធម្មតាការវិនិយោគតែងតែតាមបច្ច័យច្បាស់ បាទតែងតែបានបញ្ជាក់ច្បាស់ហើយការវិនិយោគនេះគឺជាកូននយោបាយរបស់រដ្ឋាភិបាលកម្ពុជាក្នុងការដំណាក់ដំណងតេកទៀងឲ្យមានវិនិយោគទុនបរទេសមកធ្វើវិនិយោគនៅក្នុងប្រទេសកម្ពុជាយើងបាទអញ្ចឹងអាហ្នឹងវាអត់មានទីអីជាបញ្ហាអ្វីទេអាហ្នឹងខ្ញុំគិតថាវាអត់មានទីជាបញ្ហាបាទគណៈលើកឡើងអំពីការពិគ្រោះយោបល់ជាប្រចាំជាមួយ ICC អង្គការនោះលោកលងក៏សល់ថាលោកក៏មិនដឹងដែរថាមុនពេលសម្រាប់កិច្ចព្រមព្រៀងផ្ដាល់ដេជជួលកបៃអូសៀនអង្គការនោះ ដែលឲ្យក្រុមហ៊ុន Naga ខបកាលពីឆ្នាំមុនអញ្ញាធိုလ်ជាតិអប្សរាបានចូលយោបល់ ICC អង្គរឬយ៉ាងណារីកាពេរិទ្ធនីភ្នំពេញខ្ញុំអូនឆេងពវអូលุงណែកំពុងតែស្ដាប់ VOE ប្រពុទ្ធព័រមៀនដល់ទុកចិត្តបំផុត រដ្ឋាភិបាលបានសម្រេចដាក់វិធានការពីនាយជាតិប្រាក់ទៅលើអ្នកកិច្ចវេជ្ជតាលិខិតបញ្ការជំងើកកូវីដ19ដោយតម្រូវឲ្យបង់ប្រាក់យ៉ាងតិច1លានរៀលវិធានការនេះធ្វើឡើងដើម្បីធានាមិនឲ្យមានការលួចរត់ពីមណ្ឌលចត្តាឡីស័កនិងមិនគោរពតាមគោលការណ៍តម្រូវឲ្យធ្វើចត្តាឡីស័ករបស់រដ្ឋាភិបាលលោកសុននារិនរាយការណ៍ឲ្យ BOA ពីវិជ្ជមានភ្នំពេញបន្តទៅរដ្ឋាភិបាលកម្ពុជានៅថ្ងៃព្រហស្បតិ៍នេះបានអនុម័តអនុក្រឹត្យមួយ ដោយដាក់ពីនេះជាប្រាក់លើអ្នកកិច្ចវេសពីការធ្វើចត្តាល័យស័កឬដាក់ឲ្យនៅដាច់ដោយឡែកដើម្បីបង្ការជំងឺកូវីដ19ដែលជាធម្មតាមានរយៈពេល14ថ្ងៃនេះបើយោងតាមអនុក្រឹត្យស្ដីពីវិធានការចត្តាល័យស័កដើម្បីទប់ស្កាត់ការឆ្លងរីលដាលនៃជំងឺកូវីដ19ដែលចោហត្តលេខាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី18ខែកុម្ភៈឆ្នាំ2021មានត្រាមួយ អ្នកអន្តរក្រិតដែលបង្ហោះនៅលើទំព័រ Facebook របស់លោកហ៊ុនសែនចែងថាការធ្វើចតាលិស័កគឺដើម្បីទប់ស្កាត់ការឆ្លងរីរាលដាលនៃជំងឺកូវីដ -19 ការពារអាយុជីវិតសុខភាពរបស់ប្រជាពលរដ្ឋនិងដើម្បីបញ្ជិះឲ្យបានជាអតិបរមានៅផលប៉ះពាល់ដល់ផ្នែកសង្គមនិងសេដ្ឋកិច្ចក្រសួងសុខាភិបាលជាស្ថាប័នមានសមត្ថកិច្ចក្នុងការຈັດវិធានការចតាលិស័កហើយក្នុងករណីចាំបាច់ ក្រសួងត្រូវសហការជាមួយក្រសួងស្ថាប័នថ្នាក់ជាតិនិងរដ្ឋបាលថ្នាក់ក្រោមជាតិបាទតាមអនុក្រឹត្យការធ្វើចតាល័យស័កត្រូវអនុវត្តចំពោះរាល់បុរដ្ឋខ្មែរនិងជនបរទេសដែលធ្វើដំណើរពីក្រៅប្រទេសចូលមកកម្ពុជាតាមក្របមជ្ឈបាយនិងបុគ្គលដែលបានប៉ះពាល់ដោយផ្ទាល់ឬដោយប្រយោលជាមួយអ្នកជំងឺ Covid-19 ឬជាមួយអ្នកដែលសង្ស័យថាមានផ្ទុកមេរោគជំងឺ Covid-19 ការធ្វើចតាល័យស័កត្រូវធ្វើឡើងនៅក្នុងមណ្ឌលចតាល័យស័កណាមួយដែលកំណត់ដោយក្រសួងសុខាភិបាលឬទីកន្លែងណាមួយផ្សេងទៀតតាមការកំណត់របស់ក្រសួងឬដោយរដ្ឋបាលថ្នាក់ក្រោមជាតិអនុក្រិតចែងថាត្រូវពីនៃជាប្រាក់ពី1លៀនរៀលទៅ5លៀនរៀលចំពោះបុគ្គលដែលកិច្ចវេះមិនចង់ធ្វើចតាល័យស័កឬបុគ្គលដែលកិច្ចចិញ្ចင်းពីទីកន្លែងធ្វើចតាល័យស័ករយៈពេលនៃការធ្វើចតាល័យស័ក ត្រូវកំណត់ដោយក្រសួងសុខាភិបាលការអនុវត្តការពីគន្លងទៅរបស់ក្រសួងសុខាភិបាលគឺមានរយៈពេល14ថ្ងៃក្នុងការធ្វើចត្តាលិស័កហើយតម្រូវឲ្យធ្វើតេស្តសំណាកយ៉ាងតិច2ដងចំណែកបុគ្គលដែលមិនសហការជាមួយមន្ត្រីសុខាភិបាលដើម្បីយកសំណាកទៅវិភាគរកមេរោគក៏ត្រូវពិន័យពី1លៀនរៀលទៅ5លៀនរៀលដែរហើយបើទោះជាបង់ប្រាក់ពីនេះបុគ្គលនោះក៏ត្រូវយកសំណាកទៅវិភាគដែរ បើតាមអនុក្រឹត្យដដាលត្រូវពីនៃជាប្រាក់2 10លានរៀលប្រមាណ2500ដុល្លារទៅ50លានរៀលប្រមាណ12500ដុល្លារចំពោះអ្នកផ្ដើមគំនិតដឹកនាំណែនាំញុះញង់បញ្ចុះបញ្ចូលឬជួយសម្រួលដោយចេតនាដល់បុគ្គលដែលធ្វើចតាលិស័កឲ្យកិច្ចចិញ្ចែងពីការត្រួតពិនិត្យរបស់មន្ត្រីចតាលិស័កឬកិច្ចវេះពីការធ្វើចតាលិស័កឬកិច្ចចិញ្ចែងពីគន្លែងធ្វើចតាលិស័ក ចម្ពោះគ្រឹះស្ថានសុខាភិបាលឯកជនទាំងអស់ដែលជួយលក្ខបាំងនិងបានបានជួនដំណឹងជាបន្តបន្ទាន់ទៅក្រសួងសុខាភិបាលក្នុងករណីពិនិតឃើញអ្នកជំងឺដែលកំពុងទទួលសេវាព្យាបាលកិច្ចពីការធ្វើចតាលិស័កក៏ត្រូវពីនៃជាប្រាក់ពី10លៀនរៀលទៅ50លៀនរៀលដែរអនុក្រឹត្យបញ្ជាក់ថាប្រាក់ពីនៃក្នុងការលាងថ្វេដងក្នុងករណីដែលអំពើល្មើសត្រូវបានប្រព្រឹត្តម្ដងទៀត មាត្រា20នៃអនុក្រឹត្យចែងដែរថាចំពោះបុគ្គលដែលបានប្រព្រឹត្តបទល្មើសនិងអាចត្រូវលើកលែងឲ្យរួចផុតពីការទទួលពីនៃប្រសិនបើបុគ្គលនោះបង្ហាញប្រាព័រមានដល់ ಮಂತ್ರಿ សុខាភិបាលឬ ಮಂತ್ರಿ មានសមត្ថកិច្ចឬបានផ្ដល់កិច្ចសហការចាំបាច់នានាដើម្បីជាប្រយោជន៍ក្នុងការទប់ស្កាត់ការឆ្លងរាលដាលជំងឺ Covid-19 រដ្ឋាភិបាលបញ្ជាក់ថាការពីនៃជប្រាក់នេះ มันធ្វើឲ្យបកលប្រព្រឹត្តល្មើសរួចផត់ពីការទទួលខុសត្រូវខាងព្រមតាន់ឡើយនៅសัปดาห์នេះអតីតៈអធិការនគរបាលសុកកំរៀងខេត្តបាត់ដំបងគឺលោកកឹមបន្លកត្រូវខត់ខ្លួនហើយតុលាការខេត្តបាត់ដំបងបានចាត់ប្រកាសលោកពីបទការនាំមនុស្សចេញដោយមិនស្របច្បាប់សម្រាប់នាំឆ្លងដែនបែបពណ៌ក្នុងករណីឲ្យមនុស្សចាក់ចេញដោយមិនធ្វើចតាលិស័កការចាប់ខ្លួនអធិការរូបនោះ បន្ទាប់ពីការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាមានករណីមិនអោយធ្វើចតាលេសកដែលលោកព្រមៀនចាត់វិធានការតឹងរ៉ឹងអាជ្ញាធរតាមព្រំដែនកម្ពុជានិងថៃក៏បន្តវិធានការរបស់ខ្លួនក្នុងការជំនៀថាពលករដែលវល់ត្រឡប់ពីប្រទេសថៃត្រូវបានធ្វើចតាលេសកត្រឹមត្រូវនិងមិនមានអ្នករត់កិច្ចអភិបាលរងខេត្តបន្ទាយមានជ័យនិងជាអ្នកណំពាក្យរបស់សាលាខេត្តលោកលីសារីប្រ ਾਬ VOE នៅថ្ងៃប្រហែលនេះថាបច្ចុប្បន្ននេះ ពលករខ្មែរត្រឡប់ពីប្រទេសថៃកើនឡើងដោយសារចិត្តចូលឆ្នាំខ្មែរដោយក្នុងនោះមួយថ្ងៃមានពលករចន្លោះពី200នាក់ទៅ400នាក់ចូលមកតាមច្រកក្នុងខេត្តបន្ទាយមានជ័យលោកបានតតថានៅព្រឹកថ្ងៃប្រហោះនេះពលករខ្មែរម្នាក់ដែលស្ថិតក្នុងមណ្ឌលចតាល័យស័កវិทยาลัยសម្ដេចអ៊ើបានរត់កិច្ចពីមណ្ឌលហើយអាញាធរកំពុងតាមយកមកវិញអភិបាលរងខេត្តរូបនេះបានថានថាអាញាធរ នឹងអនុវត្តយ៉ាងតឹងរឹងតាមអនុក្រឹតរបស់រដ្ឋាភិបាលដើម្បីធានាថាมันមានករណីរត់កិច្ចក្នុងអនុក្រឹតយើងត្រូវជាលការទៅតឹងរឹងបញ្ហាអនុវត្តច្បាប់ហើយទោះជាពលកនឹងជិះវេឬមួយអីយើងត្រូវអនុវត្តទៅតាមអនុក្រឹតទៅតាមអង្ការដែលបានចែងលោកបន្តថារដ្ឋាភិបាលបានផ្គត់ផ្គង់អាហារដល់អ្នកធ្វើចតាលេសៈនិងបានបន្ថែមមីនិងទឹកសុតជូនពួកគាត់ទៀតផងលោកខុនថារោ មន្ត្រីសម្រាប់ស្រាវជ្រាវផ្នែកការងារនៃមជ្ឈមណ្ឌលសੰព័ន្ធភាពការងារនិងសិទ្ធិមនុស្សហាបកាត់ថាសង់ត្រាល់មានប្រសាសន៍ថាការដាក់ពីនៃជារឿងមួយប៉ុន្តែលោកថាវិធីសាស្ត្រដែលល្អបំផុតគឺការមានវិធានការតឹងរ៉ឹងក្នុងការជំន ਿਆ ឲ្យអនុវត្តបានពេញលេញសម្រាប់អ្នកធ្វើចតាល័យសាលោកបានបន្ថែមថាពលកោនិងពិបាកបងប្រាក់ពីនៃនេះដោយសារពួកគេមិនមានការងារធ្វើហើយប្រឈមនឹងការបងបំល ថាផាពីណីខ្ញុំគិតថាវាគ្រាន់តែជាផ្នែកមួយទេប៉ុន្តែវាមិនអាចធានាថាជាពរដ្ឋនឹងគាត់អាចមានលទ្ធភាពនៅក្នុងការបងតំណ្រស្ក្រពីណីក្នុងដែរទេលោកខុនថារោបន្តថាការទំនុកបំរងអាហារការស្នាក់នៅឥតបានសំរម្យនិងការទទួលបានប្រាក់ឧបត្ថម្ភពីរដ្ឋថាពិบาลជារឿងសំខាន់មួយសម្រាប់ពលកររេកាពីរេធនីភ្នំពេញខ្ញុំសុននារិន VOA ប្រទេសស៊ីមបាវ៉េការពីថ្ងៃឆានបានទទួលវាក់សាំងចំនួន2សែនដូសរបស់ក្រុមហ៊ុន Sinopharm របស់ចិនតែត្រូវបានជួយឧបត្ថម្ភដោយរដ្ឋាភិបាលក្រុងប៉េកាំងដើម្បីជួយបញ្ឈប់ការរីករាលដាលនៃជំងឺ COVID-19 ស៊ីមបាវ៉េគឺជាប្រទេសជាច្រើនទៀតនៅទ្វីបអាហ្វ្រិកនិងត្រូវការការចាក់បាក់សាំងរាប់លានដូសទៀតបន្ទាប់ពីការឆ្លងបានកាន់លាំងយ៉ាងខ្លាំងលោក Columbus Mahanga <Ngly> រាយការណ៍ឱ្យ VOA ពីរដ្ឋធានី Harare ឱ្យលោកចឹងពូចិនប្រែសំរួលសេចក្តីរាយការណ៍នេះបន្តទៅ លោកអនុប្រធានទេពដីកូស្តង់ទីណូឈីវិនកានៃប្រទេសស៊ីមបាវ៉េហើយក៏ជារដ្ឋមន្ត្រីក្រសួងសុខាភិបាលផងដែរនោះបានញញឹមស្វាគមន៍នៅឯចំណតអាកាសយានអន្តរជាតិរូបឺតមូហ្កាបេដោយបាននិយាយទៅកាន់ក្រុមអ្នកកសែតបន្ទាប់ពីយន្តហោះមួយគ្រឿងដែលដឹកជញ្ជូនវ៉ាក់សាំងរបស់ក្រុមហ៊ុន SinoPharm បានចុះចតមុនថ្ងៃទៅនឹងរះកាលពីថ្ងៃច័ន្ទលោកឈីវិនកាបានថ្លែងថា This is a timely donation given the rest the recent ravages and tragedies that beset our nation through covid-19 នេះជាអំណោយទាន់ពេលវេលាដែលបានផ្តល់ឲ្យនៅអំឡុងសោកនាដកម្មនៃការបំផ្លិចបំផ្លាញការ២៣ថ្ងៃៗនេះដែលបានកើតឡើងនៅក្នុងប្រទេសរបស់យើងតាមរយៈការរាតត្បាតនៃជំងឺ covid-19 <coughs> ការទទួលបានវ៉ាក់សាំងទាំងនេះជាពុនលឺនៅក្នុងក្រីសង្គមសម្រាប់ប្រទេសជាតិដែលនៅទីបញ្ចប់យើងអាចជិតវល់ត្រឡប់ទៅកាន់ភាពប្រក្រតីដែលប្រជាពលរដ្ឋរបស់យើងបាក់ទម្ពួរប្រវត្តិសាស្ត្រថ្មី នៅពេលដែលយើងត្រូវការចាំបាច់ការឆ្លើយតបវត្តសំងរបស់ចិនមុនដំបូងជាការសំខាន់សម្រាប់ប្រទេសយើងទោះជាយ៉ាងណាក្តីការពិចង់សព្តាគ្នឡងមកនេះ មន្ត្រីមនាក់នៃมหาวิทยาลัยសុខភាពសាធារណៈរបស់ស៊ីមបាវ៉េបានប្រាប់ WHO ថាវ៉ាក់សាំងរបស់ក្រុមហ៊ុន Janssen Pharm มันមានប្រសិទ្ធភាពប្រឆាំងនឹងជំងឺ COVID-19 វិបត្តិថ្មីរបស់ ஆப்பிரிக்க ខាងត្បូងដែលបានរីករាលដាលចូលក្នុងប្រទេសស៊ីមបាវ៉េទីលោកសង្ឃឹមថាស៊ីមបាវ៉េនឹងទទួលបានវ៉ាក់សាំងព្រៀមៗនៅក្រោមកម្មវិធី COVAX ក្នុងសហភាព ஆப்பிரிக்க ដូច្នេះប្រទេសអាចមានវ៉ាក់សាំងលបីលបីផ្សេងទៀតដែលមានទំនេន័យច្បាស់លាស់ កាលពីថ្ងៃច័ន្ទលោកគូសៅជុនឯកអគ្គរដ្ឋទូតចិនប្រចាំនៅប្រទេសស៊ីមបាវេបានច្រានចោលការមិនទាន់សងសាយណាមួយអំពីវ៉ាក់សាំងរបស់ក្រុមហ៊ុន SinoPharm នៅពេលដែលត្រូវបានសាកសួរដោយ VOA លោកគូបានថ្លែងថាខ្ញុំមិនមែនជាអ្នកវិទ្យាសាស្ត្រទេដូច្នេះខ្ញុំមិនចង់ធ្វើការវិភាគអាជីពទេខ្ញុំមិនមែនជាអ្នកវិទ្យាសាស្ត្រទេដូចនេះខ្ញុំមិនធ្វើអត្ថាធិប្បាយដល់ជំនាញជីវវិទ្យានោះទេ ក៏ប៉ុន្តែខ្ញុំចង់និយាយថាវ័សាំងចិនបានបង្ហាញសវត្ថិភាពរួចហើយវិជ្ជបបណ្ឌិត Elopi Nimal Sibanda គឺជាសាស្ត្រាចារ្យផ្នែកប្រព័ន្ធភាពសមប្រចាំងជំនួញឆ្លងនៅមហាវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលនៃសាកលវិទ្យាល័យ Zimbabwe លោកបាននិយាយប្រកបដោយសុតិនិយមថាវ័សាំងរបស់ក្រុមហ៊ុន Sinopharm នឹងជួយ Zimbabwe បន្តពីករណីជំងឺ Covid-19 ឡើងខ្លាំងនៅក្នុងប្រទេសលោកបាននិយាយថា any vaccine is better than no vaccine bottom line in terms of aptcp we will only know when it has been used we don't know what it will be in our own asset ន <coughs> ឹងបង្កវ <coughs> ាក់សាំងផ្សេងទៀតនេះជាការសំខាន់យើងនឹងដឹងពីប្រសិទ្ធភាពបន្ទាប់ពីចាក់វាក់សាំងនេះហើយយើងនឹងមិនដឹងពីប្រសិទ្ធភាពរបស់វាទេលូត្រាតែវាក់សាំងនេះត្រូវបានសាសល្បងនៅក្នុងប្រទេសរបស់យើងយើងមិនបានដឹងអំពីវាក់សាំងរបស់សាកលវិទ្យាល័យអុកស្ဖို့ដទេ hay tha tau ve meun prasatthapheap yang doich nai khnom prateh Africa khang tabong rohot toal tae puok ke ban chap dam chak vak sang oy purot nai khnom prateh Africa khang tabong purot chanechakal meun panhha tha tau vak sang nu meun prasatthapheap rue ko ot ratthapibha Zimbabwe ban nyei tha vak sang robos kromhon Sinofarm meun attra prasatthapheap pi chonloh 76 tae 86% នៅថ្ងៃច័ន្ទលោកវិទ្យាបណ្ឌិត Robert Mudiji Randima រដ្ឋលេខាធិការស្ដីទីនៃក្រសួងសុខាភិបាលនឹងធ្វើការសាទរបងវ៉ាក់សាំងរបស់ក្រុមហ៊ុន Sinopharm នៅសប្តាហ៍នេះមុនពេលចាប់ផ្ដើមកម្មវិធីចាក់វ៉ាក់សាំងដោយមិនគិតថ្លៃនៅស្មាក់ចិត្តនៅទូទាំងប្រទេស រដ្ឋាភិបាលស៊ីមបាវេបានបញ្ជាក់ថាខ្លួនមានក្រុមច្បវកសាំងជូនប្រជាពលរដ្ឋចំនួន60%នៃប្រជាពលរដ្ឋប្រហែល14លាននាក់នៅក្នុងប្រទេសដោយសង្កេមថាសហគមន៍ទាំងមូលនឹងមានប្រព័ន្ធការការពាររាងកាយបន្ទាប់ពីច្បវកសាំងហើយពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំជឹងពូជីន VOE VOE ព្រឹត្តិការណ៍នៅទូទាំងប្រទេសមីយ៉ាន់ម៉ាបានបន្តការតវ៉ាប្រឆាំងនឹងរដ្ឋប្រហារយោធាហើយបានអំពាវនាវឲ្យដោះលែងលោកស្រីអង្សានស៊ូជីទោះបីជាមានការបញ្ជានៅក្នុងកម្លាំងកាន់តែខ្លាំងឡើងដោយក្រមយោធានិងប៉ូលីសក៏ដោយលោក Arash Arabasadi នៃ VOA រាយការណ៍អំពីរឿងនេះហើយលោកចឹងពូជីនជួរសេចក្តីប្រែសម្រួលដោយតទៅ កងតោវាប្រឆាំងដដ្ឋុំបានបន្តចូលសប្តាហ៍ទី3នៅមីយ៉ាន់ម៉ាបន្តពីពួកយោធាបានដណ្ដើមយកអំណាចហើយបានឃុំឃ្លូនមេដឹកនាំកំពូលកំពូលរួមមានលោកស្រីអង្សានស៊ូជីដែលការខំខៀងបានបន្តរហូតដល់ថ្ងៃពុទ្ធសប្តាហ៍នេះពលរដ្ឋនៅក្រុងយ៉ាងគូនបានស្រែកនៅរបាំងប៉ូលីសនៅលើផ្លូវចិត្តទីស្នាក់ការគណៈបកលោកស្រីស៊ូជីតើប្រហែលមកបន្តពីការតវ៉ាពេលយកខ្លាជាហ ংস ា กองพลลิห์នឹងโยธียបានបង្កើនការគៀបសង្កត់នៅពេលថ្មីថ្មីនេះដើម្បីបញ្ចប់ការតវ៉ាប្រឆាំងដោយការបង្ហាញកម្លាំងចាប់តាំងពីក្របកំព្លែងជាប់ដល់កណុងបានទឹកដោយមានសេចក្តីរាយការណ៍ថ្មីថាកម្លាំងបានដំរងពួកបាតកោដោយសន្តិវិធីជាច្រើនវងមនុស្សបានចូលជាជាក្នុងតាមផ្លូវខាងក្រៅទនីគីកណ្ដាលមីយ៉ាន់ម៉ាកាលពីថ្ងៃច័ន្ទដោយមានកັນសញ្ញាដោយសហសេថា CDM ដែលសមគលចរណាមិនស្ដាប់បង្គាប់ស៊ីវិល អ្នករៀបចំចាត់ចែងការតវ៉ាលោកថេតអောင်ចងឲ្យវិស័យធនធានគិបសកម្មភាពលោកញញអ្នកនេះប៉ុណ្ណោះចលនាមិនស្ដាប់បង្កប់ស៊ីវិលត្រូវតែបង្កើនសន្ទុះការតវ៉ាប្រឆាំងដោយមានហ ংস ានឹងការខូយខាត់តិចចលនា CDM ក្នុងផ្នែកធនធាននឹងជាវិធីមួយមានប្រសិទ្ធភាពបំផុតដើម្បីបង្អាក់មុខងារដ្ឋបាលរដ្ឋប្រហារយោធាដែលដឹកនាំដោយឧត្តមសេនីយ៍ជាន់ខ្ពស់មីនអောင်ឡែង បានចូលប្រកាសពីការបោះឆ្នោតមិនប្រកដីអ្នកហើយវិជ្ជាដែលគណៈបក NLD បានឈ្នះដើម្បីធ្វើឲ្យរដ្ឋបហាស្របច្បាប់ប្រធានាធិបតីអាមេរិកលោកជូបៃដិនបានអនុម័តការពិភេ្ធថ្មីថ្មីនេះដាក់តនកម្មប្រឆាំងមីនដងកម្ពុជាយោធាមីយ៉ាន់ម៉ាតែពួកយោធាមិនបានបញ្ហាសញ្ញាថមថយទេពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំជឹងពូជីន VOE សាយរបស់ VOA នៅព្រឹកនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmai.voanews.com សម្លុកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅរយៈពេលនេះពីម៉ោង8:30នាទីដល់ម៉ោង9:30នាទីតាមលកវិស័យ 25m ឬនឹងកម្រិត11695និង1575 kHz សម្លុកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការ Aaron this program has come to you from the Voice of America, Washington.